លោកអ្នកនៅជាមួយ SBS ខ្មែរអូស្ត្រាលីមានបំណងសម្រោះសម្រួលភាពតានតឹងពាណិជ្ជកម្មរវាងអាមេរិកនិងចិនក្រោមរដ្ឋបាលរបស់លោកត្រាំជើងហោះហើរអូស្ត្រាលីឥណ្ឌូនេស៊ីត្រូវអាក់ខានដោយសារផេះភ្នំភ្លើងគិលានុប្រធានជការនឹងឈ្មោះជាង 50,000 នាក់នៅរដ្ឋ New South Wales ធ្វើកោតកម្មរយៈពេល24ម៉ោងនៅថ្ងៃនេះអូស្ត្រាលីជឿជាក់ថាខ្លួនអាចជួយសម្របសម្រួលភាពតានតឹងពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងចិនក្រោមការទ្រប់ទ្រងរបស់លោកត្រាំជាលើកទី2ខណៈដែលនាយករដ្ឋមន្ត្រីលោក Anthony Albanese បានបញ្ជាក់ថាពាណិជ្ជកម្មគឺជាប្រធានបទមួយនៅក្នុងការហៅទូរស័ព្ទនាពេលថ្មីៗនេះរបស់លោកជាមួយនឹងលោកប្រធានាធិបតីជាប់ឆ្នោតការជាប់ឆ្នោតរបស់លោកដូណាល់ត្រាំបានធ្វើឲ្យមានការព្រួយបារម្ភខាងការទូតដែលមានការភ័យខ្លាចថាគោលនយោបាយគាំពៀនិយមនិងពន្ធគយរបស់លោកអាចប៉ះពាល់ដល់សេដ្ឋកិច្ចរបស់ប្រទេសអូស្ត្រាលីរាប់ពាន់លានដុល្លារលោក Albanese នៅមុនសន្និសីទកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ច Asia Pacific ដែលហៅកាត់ថា APEC ប្រាប់វិទ្យុ ABC ថាអូស្ត្រាលីនឹងតស៊ូមតិសម្រាប់ទំនាក់ទំនងពាណិជ្ជកម្មកាន់តែរឹងមាំនិងសហការជាមួយដៃគូពិភពលោកដើម្បីជំរុញកំណើនសេដ្ឋកិច្ចI pointed out that Australia has or the United States has a trade surplus. ខ្ញុំបានចង្អុលបង្ហាញថាអូស្ត្រាលីមានឬក៏សហរដ្ឋអាមេរិកមានអត្រាពាណិជ្ជកម្មជាមួយអូស្ត្រាលីដូច្នេះវាគឺនៅក្នុងចំណាប់អារម្មណ៍របស់សហរដ្ឋអាមេរិកក្នុងការធ្វើពាណិជ្ជកម្មដោយស្មើភាពជាមួយអូស្ត្រាលីប៉ុន្តែវាក៏ជាផលប្រយោជន៍របស់អូស្ត្រាលីផងដែរដែលសហរដ្ឋអាមេរិកគឺជាអ្នកវិនិយោគដ៏សំខាន់នៅទីនេះនៅក្នុងប្រទេសអូស្ត្រាលីការវិនិយោគនោះគឺបង្កើតសកម្មភាពសេដ្ឋកិច្ចបង្កើតការងារការជាប់ឆ្នោតរបស់លោកត្រាំកើតឡើងនៅចំពេលដែលមេដឹកនាំអេពិចមកពីប្រទេសសេដ្ឋកិច្ចធំៗចំនួន21ជួបប្រជុំគ្នាដើម្បីជំរុញទំនាក់ទំនងពាណិជ្ជកម្មក្នុងតំបន់និងជំរុញកំណើនសេដ្ឋកិច្ចលោកដូណាល់ត្រាំក៏បានកំណត់គោលដៅប្រកបដោយមហិច្ឆតាសម្រាប់ថ្ងៃដំបូងរបស់លោកដែលនឹងត្រឡប់មកសេតវិមានវិញនៅពេលដែលលោកចូលកាន់តំណែងក្នុងខែមករាក្នុងចំណោមអតិភិបកម្ពុជារបស់លោកក៏មានផែនការសម្រាប់ការនិរទេសជនចំណាក់ស្រុកយ៉ាងច្រើននិងការច្រានចោលគោលនយោបាយរដ្ឋបាលរបស់លោក Biden ក្នុងវិស័យអប់រំប្រធានាធិបតីជាប់ឆ្នោតរូបនេះក៏កំពុងសន្យាថានឹងកែទម្រង់រដ្ឋាភិបាលសហព័ន្ធដោយបណ្ដេញបុគ្គលិកសហព័ន្ធជាសក្តានុពលរាប់ពាន់នាក់ដែលលោកសង្ស័យថាប្រឆាំងនឹងរូបលោកលោកក៏មានគោលបំណងលើកលែងទោសដល់បុគ្គលដែលត្រូវបានចាប់ខ្លួនសម្រាប់ការជាប់ពាក់ព័ន្ធក្នុងកុបកម្មរដ្ឋសភានៅថ្ងៃទី6ខែមករាឆ្នាំ2021ដូចគ្នាដែរហើយលោកក៏ចង់បញ្ចប់សំណុំរឿងព្រមទណ្ឌសហព័ន្ធប្រឆាំងនឹងរូបលោកទៀតផងប្រធានសភាលោក Mike Johnson មានប្រសាសន៍ថាគណៈបក្សសាធារណរដ្ឋបានត្រៀមខ្លួនរួចជាស្រេច This leadership team standing behind me has been preparing for this momentក្រុមអ្នកដឹកនាំដែលឈរនៅពីក្រោយខ្ញុំនេះបាននឹងកំពុងរៀបចំសម្រាប់ពេលនេះហើយយើងត្រៀមខ្លួនរួចជាស្រេចដើម្បីអនុវត្តអាណត្តិនៅក្នុងសភារបស់អាមេរិកនៅពេលដែលប្រធានាធិបតីលោកដូណាល់ត្រាំបានឈ្នះតំណែងប្រធានាធិបតីក្នុងឆ្នាំ2016យើងទាំងអស់គ្នាក៏លើកមើលបកក្រោយវិញហើយទទួលស្គាល់ថាគណៈបក្សសាធារណរដ្ឋមិនបានត្រៀមខ្លួនយ៉ាងពេញលេញសម្រាប់ពេលនោះទេ
ហើយពេលវេលាដ៏មានតម្លៃត្រូវបានខ្ជះខ្ជាយនៅក្នុងការចាប់ផ្ដើមនៃសភានោះខ្ញុំដឹងវាច្បាស់ព្រោះថាវាជាឆ្នាំថ្មីរបស់ខ្ញុំនៅក្នុងសភាយើងបានចាប់ផ្ដើមនៅឆ្នាំ2017យើងនឹងមិនធ្វើកំហុសឆ្គងទាំងនោះម្ដងទៀតទេយើងនឹងត្រៀមខ្លួនរួចជាស្រេចនៅថ្ងៃទី1យើងត្រៀមខ្លួនសម្រាប់លើកនេះងារមកក្នុងប្រទេសអូស្ត្រាលីវិញក្រុមហ៊ុនអាកាសចរអូស្ត្រាលីចំនួន3បានលុបចោលជើងហោះហើរទៅនឹងមកពីកោះបាលីបន្ទាប់ពីការផ្ទុះភ្នំភ្លើងនៅជិតគោលដៅដ៏ពេញនិយមរបស់ប្រទេសឥណ្ឌូនេស៊ីនេះបានបង្កើតជាផ្សែងផេះនៅលើពពកដ៏គ្រោះថ្នាក់ក្រុមហ៊ុន Jetstar, Qantas និង Virgin Australia បានផ្អាកជើងហោះហើរដែលធ្វើឲ្យអ្នកដំណើរជាច្រើនអ្នកជាប់គាំងការរំខាននេះបានចាប់ផ្ដើមកាលពីថ្ងៃអាទិត្យនៅពេលដែលភ្នំភ្លើងLivotobi Lakilaki បានផ្ទុះឡើងដោយបញ្ជូនផេះភ្នំភ្លើងកម្ពស់9គីឡូម៉ែត្រនៅ East Nusa Tenggara ចម្ងាយប្រហែលជា500គីឡូម៉ែត្រពីកោះបាលីបន្ទុះភ្នំភ្លើងនេះបានសម្លាប់មនុស្សអស់9នាក់និងបង្ខំឲ្យជម្លៀសអ្នកស្រុកចេញជាង 15,000 នាក់គិលានុបដ្ឋាយិកានិងឈ្មោះជាង 50,000 នាក់កំពុងធ្វើកោតកម្មរយៈពេល24ម៉ោងនៅថ្ងៃនេះនៅទូទាំងមន្ទីរពេទ្យរដ្ឋ New South Wales ដោយទាមទារដំឡើងប្រាក់ឈ្នួល 15% សកម្មភាពនេះទោះបីជាមានការព្រមព្រៀងពីតុលាការជាមុនដើម្បីជៀសវាងការរំខានដល់ការថែទាំអ្នកជំងឺក៏ដោយគេរំពឹងថាវានឹងពន្យារពេលការវះកាត់600ទៅ700ករណីនេះបើយោងតាមក្រសួងសុខាភិបាល New South Wales Healthគិលានុបដ្ឋាយិកានឹងឈ្មោះអះអាងថាពួកគេសមនឹងទទួលបាននៅការដំឡើងប្រាក់ឈ្នួលនេះបន្ទាប់ពីមានការដំឡើងប្រាក់ឈ្នួលកាលពីពេលថ្មីៗសម្រាប់គ្រូបង្រៀនគ្រូពេទ្យរដ្ឋសកគ្រូបន្ទាន់ paramedics និងមន្ត្រីប៉ូលីសទោះជាយ៉ាងណាក៏ដោយរដ្ឋមន្ត្រីបានព្រមានថាការដំឡើងប្រាក់ឈ្នួលបែបនេះនឹងត្រូវចំណាយអស់រាប់ពាន់លានដុល្លារហើយជំរុញឲ្យប្រាក់ឈ្នួលក្នុងរដ្ឋនេះឡើងលើសពីកម្រិតនៅក្នុងរដ្ឋ Queensland រដ្ឋ Victoria និងរដ្ឋផ្សេងៗទៀតការធ្វើកោតកម្មរយៈពេល12ម៉ោងស្រដៀងគ្នានេះនៅក្នុងខែកញ្ញាបានពន្យារពេលការវះកាត់អស់ចំនួន520ករណីបុរសអាយុ22ឆ្នាំម្នាក់ត្រូវបានចាប់ខ្លួននៅឯQuaker Hills សម្រាប់បាត់ល្មើសខ្លែងបន្លំបោកប្រាស់ជិត30ករណីក្នុងទីក្រុងស៊ីដនីក្នុងរយៈពេល6ខែកន្លងមកនេះជនរងគ្រោះវ័យចំណាស់ចំណាស់ត្រូវបានបោកបញ្ឆោតដោយក្រុមអ្នកបោកប្រាស់ដែលខ្លែងធ្វើជាមន្ត្រីធនាគារហើយបោកបញ្ឆោតពួកគាត់ឲ្យទុកបានឥណទាន Credit Card និងលេខសម្ងាត់របស់ពួកគាត់នៅក្នុងប្រអប់សម្បត្តិបន្ទាប់មកកាតទាំងនោះត្រូវបានគេយកទៅប្រើប្រាស់សម្រាប់ការទិញទំនិញនិងការដកជាសាច់ប្រាក់បន្ទាប់ពីការស៊ើបអង្កេតរបស់ប៉ូលីស Riverstone បរិសុទ្ធរូបនេះត្រូវបានចាប់ខ្លួននិងចោទប្រកាន់ពីបទប្រព្រឹត្តបទល្មើសចំនួន28ករណីរួមទាំងការទទួលបាននៅអត្ថប្រយោជន៍ផ្នែកហិរញ្ញវត្ថុដោយការបោកប្រាស់និងការពាក់ព័ន្ធឧក្រិដ្ឋកម្មបរិសុទ្ធរូបនេះមិនត្រូវបានអនុញ្ញាតឲ្យធានានៅក្រៅឃុំទេហើយត្រូវបង្ហាញខ្លួននៅចំពោះមុខតុលាការក្នុងតំបន់ Blacktown នៅថ្ងៃនេះនៅក្នុងប្រទេសកម្ពុជាវិញកាលពីថ្ងៃទី12ខែវិច្ឆិកាម្សិលមិញអង្គភាពប្រឆាំងអំពើពុករលួយហៅកាត់ថា ACU បានចាប់បញ្ជូនលោកឡាយវិសិទ្ធអភិបាលរងខេត្តពោធិ៍សាត់ទៅតុលាការនៅក្នុងសំណុំរឿងឆោបោកពាក់ព័ន្ធនឹងលោកលីសាមេដែលជាទីប្រឹក្សាម្នាក់របស់លោកហ៊ុនសែននៅយប់ថ្ងៃដដែលនោះអ្នកនាំពាក្យតុលាការសាលាដំបងរាជធានីភ្នំពេញបានចេញផ្សាយនៅសេចក្តីប្រកាសព័ត៌មានអំពីចំណាត់ការលើសំណុំរឿងពាក់ព័ន្ធនឹងករណីប៉ុនប៉ងបាត់សូកប៉ាន់ប្រព្រឹត្តនៅរាជធានីភ្នំពេញនិងខេត្តកំពង់ស្ពឺកាលពីអំឡុងខែកញ្ញាឆ្នាំ2023និងខែមករាឆ្នាំ2024
ដំណើររឿងដែលនាំឲ្យមានការចោទប្រកាន់នេះគឺឈ្មោះឡាយវិសិទ្ធបានយកប្រាក់ចំនួន570,000 ដុល្លារទៅឲ្យឈ្មោះលីសមេតនិងឈ្មោះឡាចសំរោងដោយមានចេតនាដើម្បីសូកប៉ាន់ក្នុងគោលបំណងទទួលបានតំណែងជាអភិបាលខេត្តចាស់ឲ្យលោកមេងផាឡានឹងជួនសេក្រារីការលំអិតនៅវគ្គក្រោយជាបន្តឬក៏លោកអ្នកអាចចូលស្ដាប់បទយកការពេញលើគេហទំព័រ sbs.com.au/khmer នៅក្នុងកីឡាវាយកូនបាល់ថេនីសការបង្ហាញខ្លួនលើកដំបូងនៅ ATP Finals របស់ Alex de Minaur មើលទៅហាក់ដូចជាត្រូវចាប់ជាមួយនឹងការប្រកួតនៅសាលមួយប្រកួតទៀតបន្ទាប់ពីការបរាជ័យក្រោមដៃកីឡាករ Daniil Medvedev កីឡាកររុស្ស៊ីរូបនេះដែលពីមុនបានសម្ដែងការខកចិត្តបន្ទាប់ពីចាញ់ Taylor Fritz នោះបានយកឈ្នះលើកីឡាករវាយកូនបាល់លំដាប់លេខ1របស់អូស្ត្រាលីក្នុងពិន្ទុ 6-2 6-4 ក្នុងរយៈពេលត្រឹមតែ78នាទីតែប៉ុណ្ណោះទោះបីជា De Minaur លេងមិនអន់ក៏ដោយប៉ុន្តែលោកមានឱកាសតិចតួចនៅក្នុងការប្រកួតខណៈដែល Medvedev វាយគ្រាប់បាល់ឈ្នះ24ដងនិងចាញ់តែ2ពិន្ទុប៉ុណ្ណោះក្នុងការបម្រើក្នុងសេតទី2ដើម្បីឲ្យមានឱកាសបន្តទៅមុខនៅពេលនេះ De Minaur ត្រូវតែឈ្នះដោយជឿជាក់ទៅលើ Fritz នៅក្នុងការប្រកួតចុងក្រោយរបស់លោកហើយសង្ឃឹមថា Medvedev ចាញ់ Sannik Sinner ទោះយ៉ាងណាក៏ដោយប្រសិនបើ Medvedev ឈ្នះសូម្បីតែមួយសេតទល់នឹង Sinner ការប្រកួតរបស់ De Minaur នឹងត្រូវបញ្ចប់ចំណែកឯអត្រាប្តូរប្រាក់វិញ1ដុល្លារអូស្ត្រាលីមានតម្លៃជាង65សេនដុល្លារអាមេរិកបន្តិចប៉ុណ្ណោះត្រូវនឹង2665រៀលប្រាក់រៀលខ្មែរយើងក៏លេខមកមើលការព្យាករណ៍អាកាសធាតុសម្រាប់ថ្ងៃប្រហ័សស្អែកនេះវិញនៅទីក្រុងផឺតបើកថ្ងៃ29អង្សាភីចារនៅបើកថ្ងៃនៅអាដាលេដ23អង្សាមែលប៊នមានពពក18អង្សាដូចគ្នានៅហូបាត19អង្សាខេនប៊េរ៉ានិងស៊ីដនីរលឹមបន្តិចបន្តួច23អង្សាព្រីស្បែនក៏រលឹមបន្តិចបន្តួចដែរ32អង្សាខេនស៍មានពពកដោយពេល32អង្សាដាវិនរលឹមបន្តិចបន្តួច35អង្សានិងនៅទីក្រុងភ្នំពេញមានពពកដោយពេល33អង្សាចុច like share comment និង follow SBS ខ្មែរនៅលើ Facebook